អនុញ្ញាតក្រុមនឹងជម្រាបសួរឲ្យលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីក្តៅក្តៅឪពុករបស់លោកពាក់មីគឺគាត់បានចូលវេះកាន់នៅមុននេះបន្តិចនាថ្ងៃទី3ខែកុម្ភៈឆ្នាំ2019នាយពាក់មីបានបង្ហោះសារមួយទៀតហើយតាក់ទងជំងឺឪពុករបស់នាយហើយនៅខណៈពេលនេះគឺពេទ្យចាប់ផ្ដើមធ្វើការវេះកាត់ហើយក្នុងនោះលោកក៏បានបង្ហោះសារមួយស្ដាប់មើលទៅពិតជាក្តុកក្តួលដោយលោកបានបញ្ជាក់សារដល់ខ្លីនិងមានន័យមួយថាជូនពរឪពុកខ្ញុំផងបងប្អូនចាប់ផ្ដើមវាហើយជូនពរឲ្យពុកជា 100% ផ្ទះកូនធ្វើឲ្យមិនទាន់បានឡើងទេឆាប់ជាត្រឡប់ទៅផ្ទះវិញនៅពេលដែលបានដឹងពីស្ថានភាពរបស់ឪពុកនាយពាក់មីរួចមកក៏បានធ្វើឲ្យប្រិយមិត្តនៅក្នុងបណ្ដាញសង្គម Facebook ជាច្រើនអ្នកបានចូលទៅ comment ពាក្យជូនពរឲ្យឪពុកនាយពាក់មីដើម្បីជៀសផុតនូវរឿងមិនល្អហើយក៏សូមឲ្យការវះកាត់មួយនេះទទួលបានដោយភាពជោគជ័យផងដែរមួយវិញទៀតនាយពាក់មីក៏បានឆ្លើយនៅសំណួរមួយចំនួនដែលបងប្អូនបានសួរដោយនាយបានបញ្ជាក់នៅក្នុង comment ថាអរគុណបងប្អូនដែលជួយពោឪពុកខ្ញុំឪពុកខ្ញុំគាត់ត្រូវវះកាត់សង្គ្រោះបន្ទាន់រលាកខ្នែងពោះវៀននិងមានជំងឺបេះដូងទៀនចាពេលនេះឪពុករបស់លោកពាក់មីគាត់កំពុងតែចូលសង្គ្រោះបន្ទាន់ដោយធ្វើការវះកាត់ដោយលោកបានបង្ហោះនៅក្នុងគណនី Facebook ផ្ទាល់របស់លោកថាឪពុកបង្កើតរបស់ខ្ញុំផ្ញើលើលោកគ្រូពេទ្យហើយសូមជួយពោលោកគ្រូពេទ្យឲ្យគាត់វះកាត់បានទទួលជោគជ័យ 100% យ៉ាងណាមិញក៏សូមជូនពរដល់លោកអ៊ំឲ្យឆាប់ជាសះស្បើយពីជំងឺផងទៅចោចា៎ឲ្យតាកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗល្អៗជាបន្តទៀតសូមអរគុណសូមគោរពលា